បាទជម្រាបសួរក៏ដូចជាស្ដីបងប្អូនជាទីមេត្រីប្រថាងបងប្អូនណាអានេះក្រូចសើចរបស់ខ្ញុំទៅដាំបីកូនអឺទៅដាំបានប្រហែល3ថ្ងៃបងប្អូនណាគឺថាអត់សភាពវាអត់អន់ទេបងប្អូនមើលល្អមែនទែនអត់មានស្វិតអត់មានអីទេព្រោះដើមមានសុខភាពល្អរឹងមាំហើយស្លឹកវាធំធំស្រាប់បងប្អូនបងប្អូនមានតម្រូវការចង់ដាំដើមក្រូចសើចបងប្អូនណាមានលក់ណាបងប្អូននេះបាទពូជល្អល្អធំធំមែនទែននេះបងប្អូនបញ្ជាក់នេះដាំទៅបាន3ថ្ងៃណាបងប្អូនមើលសភាពវានេះមើលដៅហើយដើមវាដើមគឺថាធ្លោះធ្លោះធំល្អបងប្អូនមើលមានកម្លាំងនេះប្រភេទអឺប្រភេទតមេឃបងប្អូនប្រភេទតមេឃមានកូនបដោះហើយប្រភេទតមេឃនេះគឺយើងដាំហើយឆាប់បានទទួលផលបងប្អូនណាឆាប់បានទទួលផលគឺល្អមែនទែនបងប្អូនណាយកទៅពិតជាមិនខកម្ដងឡើយបងប្អូនចង់បានប្រភេទក្រូចយកទៅដាំឬយកប្រភេទបែបនេះគឺថាល្អអត់ខកម្ដងបងប្អូនដើមធំធំរឿងមុំល្អហើយបើស្លឹកវិញអស់ទៅហងធំធំបងប្អូនសឹងប៉ុណ្ណបាត់ដៃនេះបងប្អូនណាបាទមានក្រូចគ្រប់ប្រភេទលោកបងប្អូនណាបាទនេះOK នេះតែមកបាន3ថ្ងៃទេបងប្អូននោះខ្ញុំដាំបានអឺ50ដើមទៀតបងប្អូនណាបាទសរុបទាំងអស់វា200ដើមជាងបងប្អូនណាក្រូចសើចខ្ញុំដាំបាន200ដើមជាងហើយតែមានគុណលោកបងប្អូនណាគឺអូហូស្អាតស្អាតមែនទែនកម្លាំងកម្លាំងគឺថាអត់មានអន់ទេដាក់ទៅនឹងទៅរស់រស់ហ្មងបងប្អូនណាបាទអរគុណច្រើនបងប្អូនណាបាទបាទនេះគុណពូជនេះអ្នកមើលថែអ្នកអ្នកដើរចាប់តកៅអីខ្លាចតកៅអ្នកដើរចាប់តកៅតាមក្រូចប៉ុន្តែខ្លាចតកៅ ជម្រាបសួរបងប្អូនមើលមើលកូនជម្រាបសួរធ្វើអីធ្វើដៃមិនជម្រាបសួរអូបាទអរគុណច្រើន bye bye. អនថត មកឈប់ឈប់បាត់សិនកូនអូដល់ទៅដើមទូរស័ព្ទ មក